Channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសិល្បៈកំសាន្តអាយុ35ឆ្នាំទៅហើយតែសម្រាប់ Page Boom អតីតក្រុម21នៅតែស្អាតដូចតុក្កតាក្រោយពីការរំសាយក្រុម21ដែលជាក្រុម K-pop ដ៏ល្បីល្បាញរបស់ប្រទេសកូរ៉េកាលពីពេលកន្លងទៅបណ្ដាលឲ្យសមាជិកក្រុមមួយនេះបាត់មុខមួយរយៈធំជាពិសេសគឺផេកប៊ូមតែម្ដងការបាត់មុខនេះបានធ្វើឲ្យអ្នកគ្រប់គ្រងរបស់នាងជាច្រើនទន្ទឹងរង់ចាំការវិលត្រឡប់មកវិញយ៉ាងអន្ទះសាបំផុតប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះកាលពីពេលកន្លងទៅថ្មីៗនេះផេកប៊ូមក៏បានវិលត្រឡប់មកវិញជាមួយបទចម្រៀងថ្មីដែលមានចំណងជើងថា Spray ច្រៀងដៃគូជាមួយ Sindara ធ្វើឲ្យទូការគ្រប់គ្រងសារជាថ្មីម្ដងទៀតប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍ជាងនេះត្បិតភេកប៊ូមមានអាយុ35ឆ្នាំទៅហើយក្ដីតែសម្រស់របស់នាងនៅតែស្រស់ស្អាតដូចតុក្កតានិងក្មេងជាងវ័យដដែលចឹងដឹងសម្រាប់របស់ផេកប៊ូមស្រស់ស្អាតយ៉ាងណានោះតោះទៅមើលទាំងអស់គ្នាសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា